ដែលយើងវាលើសពីទំហំនឹងខ្ញុំនឹងប្រាប់នៅទួលេខខាងក្រោយបើតែបំផុតក៏លើសជាង300គីឡូម៉ែត្រក្រេដែរដោយមិនតាន់គិតដីកោះអញ្ចឹងឥឡូវខ្មែរបាត់ដីឬខ្មែរមានដីធំជាងដីដែលដាក់នៅក្នុងសម្រាប់ការបង្ហោះទៅក្នុងក្រៅប្រទេសនឹងកូនក្មេងកំពុងរៀនសំណាងហើយ ដែលយើងមិនបានដាក់នៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងបានដឹងនឹងចាំរដ្ឋមន្ត្រីគ្រប់គ្នាហើយខែប្រទេសកម្ពុជាមានផ្ទៃដី181,035គីឡូម៉ែត្រក្រឡានិងមានប្រពន្ធជាប់ជាមួយនឹងប្រទេសជិតខាងបីគឺប្រទេសឡាវប្រទេសវៀតណាមនិងប្រទេសថៃចំនួនផ្ទៃដីនេះបើសិក្សាឲ្យបានល្អិតល្អន់ទៅ យើងនៅពុំតាន់ដឹងច្បាស់ថាតើគេគណនាតួលេខនេះឡើងតាមរបៀបណាទេតាមការប៉ាន់ស្មានប្រហែលជាគេយកផ្ទៃកលាដីនៃខេត្តទាំងអស់មកបូកបញ្ចូលគ្នាបានទៅជាផ្ទៃកលាដីមួយដែលយើងដឹងនឹងចេះចាំមាត់រហូតសពថ្ងៃនេះការគណនាកាលនោះ ប្រហែលជាត្រូវធ្វើឡើងតាមមូលដ្ឋានខ្សែព្រំដែនបន្សល់ទុកដោយអាណានិគមបារាំងដែលបច្ចេកវិទ្យានៃការផលិតផែនទីព្រំដែននេះពេលនោះនៅមានកម្រិតអន់ថយនៅឡើយជាប្រភេទផែនទីចាស់យូរឆ្នាំហើយឋានលេខាក៏មានការប្រែប្រួលបន្តបន្តដែលបង្កឲ្យមានភាពខុសគ្នារវាងផែនទីនិងដីជាក់ស្ដែង ជាការពិតជាមួយនឹងភាពជឿនលឿននៃបច្ចេកវិទ្យាការគណនាប្រើកម្មវិធីកុំព្យូទ័រលើមូលដ្ឋាននៃផែនទីដែលមានស្រាប់បានផ្ដល់ជាតួលេខទំហំផ្ទៃកលាននេះនៃប្រទេសជាណាចក្រកម្ពុជាមួយចំនួនផ្សេងទៀតដែលមានធំជាងតួលេខ 131,035 គីឡូម៉ែត្រក្រឡានេះទៅទៀត ខ្ញុំនឹងធ្វើការឆ្លុះបញ្ចាំងអំពីតួលេខនេះនៅក្នុងថ្ងៃខាងក្រោយនេះជាបញ្ហាចំណោទមួយក្នុងចំណោទនៃការដោះស្រាយនៅថ្ងៃក្រោយដែរបង្ហោះតាម website នៅក្នុងក្របខ័ណ្ឌពិភពលោកជាអង្គការសហប្រជាជាតិឬអាស៊ានផ្ទៃដីរបស់យើងបើក្នុងក្របខ័ណ្ឌអាស៊ានផ្ទៃដីរបស់យើងគឺកំណត់ត្រឹមតែ 181,035 គីឡូម៉ែត្រក្រេ ចំនួនប្រជាជនមក14,47,800 GDP ក្នុងម្នាក់ 931 ហើយមានតួលេខគ្រប់ប្រទេសដែលបង្ហោះតាម website ប៉ុន្តែឥឡូវនេះផលវិបាកទាំងឡាយនេះតែយើងដោះស្រាយអ្ហ៎មិន ដីយើងវាលើសពីទំហំនឹងខ្ញុំនឹងប្រាប់នៅតួលេខខាងក្រោយបើតែបំផុតក៏លើសជាង300គីឡូម៉ែត្រក្រេដែរដោយមិនតាន់គិតដីកោះអញ្ចឹងឥឡូវខ្មែរបាត់ដីឬខ្មែរមានដីធំជាងដីដែលដាក់នៅក្នុងសម្រាប់ការបង្ហោះទៅក្នុងក្រៅប្រទេសនិងកូនក្មេងកំពុងរៀនសំណាងហើយ ដែលយើងមិនបានដាក់នៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងបើអញ្ចឹងយើងមានកាត់ចោលផ្ទៃដីខ្លះក្បត់ចោលត្រង់នេះហើយដែលខ្ញុំប្រកាសណាខ្ញុំសូមការយោគយល់ពីប្រជាពលរដ្ឋរឿងដែលមិនគួរនិយាយបែរជាមកនិយាយយកមកនិយាយអានេះបង្ហោះតាម website របស់អបអញ្ញាតោទេប៉ុន្តែខ្ញុំចង់និយាយអំពីការដែលបង្ហោះជាអន្តរជាតិទៅនេះអានេះយើងយកពី website ពីក្រៅត្រឡប់មកវិញទេណាសម្រាប់ការបង្ហោះព្រោះយើងទទួលគេមុននិងគេទទួលយើងគេសិក្សាថាប្រទេសយើងមានផ្ទៃដីប្រមាណប្រជាជនប្រមាណ GDP ហើយចំនួនពីអ្វីខ្លះ នាយករដ្ឋមន្ត្រីមហាក្សត្រឈ្មោះអីបណ្ឌិតអីនាយករដ្ឋមន្ត្រីឈ្មោះអីអាយុប្រមាណ
รอนไตรกาบอเตชัวไอ้อายุประมาณเกสตะดังไปเยอะเยอะสะดังไปเกแล้วดาวไกลๆเยอะเตยแต่สมกาแก่สรุปปัญหานี้เตยอังกาสาวิจิจิตนังเตยกลายเดือดตีทีบอนต้อไปเยอะเพื่อกาบอเวงตรงได้ด้วยครับตาเนี่ยน่าหลวดได้น่าน่าเตยบัดได้บัดได้เป็นไอ้ชราอันเชี่ยงเอาไว้ได้เป็นเมียนในขนมไอ้กระซ่าได้อาหารโลกจริงจังติงติงรอดบอดติงเทียนุในห้าคือเชี่ยจมน้อยจมน้อยไปไงฮะเราบอกอยู่หาเรื่องนี้ขยมมันประตูน่ะนะโนตีได้สายยืงต่อคนนี้ก็การหมาเช่นใจยังหมาจังเตะหาเรื่องนี้ก็ยืมมันไอ้ตัวตัวนั่นเองนะนุ๊กที่ก็วันใดกรอมเต้ไปเจ้าถ้าผู้อาเต้แต่งไล่ได้ชอบประกันท่ากรรมเจ้าบัดใดรอบร้อยรอบป้อนกิโลเมตรกันเลยเนาะอะไรไม่ก่อนเลยได้ขมายเมียนตุ่มหงเชื่อเชียงได้เก็บบาดดังนั่งตึงตึงจำวัดตาวิจิกาปุ๊ดเต้